បងអើយខ្ញុំអត់មានជា file អីទេបងចង់ឲ្យបងឲ្យធ្វើដល់ខាងលើវាមាន smartphone ហើយវាមាន broad coverage in Cambodia អញ្ចឹងណាបងហើយនឹងអក្សរចិនដែរអញ្ចឹងណាបង សម្រាប់ artwork សម្រាប់ design អីបងប្រុសគាត់ថតទៅរូបភាពផ្ញើ banner ឲ្យមកមួយសន្លឹកហើយគាត់ថាគាត់ចង់បាន design បែបហ្នឹងអញ្ចឹងគាត់អត់មាន file អត់មានអីទេអញ្ចឹងគឺចាប់ផ្ដើម redesign សារថ្មីឡើងវិញហ្មងអញ្ចឹងណានិយាយទៅគូសទៅស្អីអីធ្វើសារថ្មីឡើងវិញអញ្ចឹងដើម្បីបានជា file vector មក print ចេញមកដើម្បីឲ្យរូបភាពវាច្បាស់ច្បាស់ឲ្យ clean អាចមើលឃើញអញ្ចឹងបានហ្នឹងហើយនិយាយទៅឲ្យតែមាន sample ថាបងចង់បានបែបម៉េចអាហ្នឹងបើធ្វើថ្មីបានគឺធ្វើថ្មីជូនបងអញ្ចឹងហ្មងណាហ្នឹងហើយសម្រាប់មួយផេតនេះគឺបណ្ដោយ80ទៅតឹង30ហើយកម្រាស់វិញគឺ5មីលីម៉ែត្រហ្នឹងហើយតើតងមួយពណ៌តើតងជាមួយនឹងទឹកថ្នាំគឺស្អាតហ្មងមើលនៅខាងក្រៅស្អាតជាងនឹងទៀតភ្លឺជាងនឹងតិចទៀតអញ្ចឹងណាហើយចង់បងត្រូវការកំងអីបងអាចតាក់ទងតាម Telegram នៅផេតផ្ញើរូបភាពដែលបងចង់ print ទំហំដែលបងចង់បានសម្រាប់ការកំងឲ្យបាន10ថ្ងៃជាងម្ដងណាបងបង។